ទុកមុនវីដេអូមុនខ្ញុំដាក់អន្ទឹមគ្នា Toyota ជាមួយនឹង S33 ប៉ុន្តែថ្ងៃនេះពិសេសបន្តិចសិតតែកំពូលកង់ហើយអាមួជាមួយនឹង S39 គ្នាមួគ្នា S39 បងប្អូនអញ្ចឹងបងប្អូនអាចមើលកម្ពស់បានគឺកម្ពស់ពីរនេះវាប្រហាក់ប្រហែលគ្នាបងប្អូនខុសខ្នាតគ្នាតិចតួចបាទអូតានេះ S39 វាខ្ពស់ជាងអាមួបន្តិចប៉ុន្តែមិនខ្ពស់ខ្លាំងទេប៉ុន្តែដោយសារតែការ design ម៉ូតកលាកង់ពេលដែលបងប្អូនយកអាមួនេះទៅចាប់ដាក់ត្រាក់ទ័រមើលទៅឃើញទូជាងបាទអូតានេះ S39 ប៉ុន្តែមិនមែនទេបងប្អូនខ្នាតវាចិត្តទៅនឹងប្រហាក់ប្រហែលគ្នាដែរពីរហ្នឹងហើយសម្រាប់ជម្រៅកាឡាវិញគឺបាទអាមួរាក់ជាងអូតានីនេះមួយហ៊ុនបាទនេះ3ហ៊ុនកន្លះអានេះ4ហ៊ុនកន្លះអញ្ចឹងអូតានីនេះជ្រៅជាងហើយទៅលើការបាទធនអីផ្សេងផ្សេងបងប្អូនអាច chat សួរមកឌីណេកង់ត្រាក់ទ័របាននឹងជម្រាបជូនព័ត៌មានលម្អិតតែម្ដងអំពីកង់ស៊ីនអូតានីបាទ S39 នេះជាមួយនឹងបាទកង់កាឡាវៃព្រៃអាមួបាទអាមួស៊ីន12ភ្លី